ថ្ងៃល្ងាចហើយបងប្អូនជួយ like ជួយ share ម្នាក់មួយម្នាក់ពីរឲ្យជាងចម្លាក់មានកម្លាំងធ្វើការផងបងប្អូនបងប្អូនណាជួយ like ជួយ share ជាងចម្លាក់បានបុណ្យច្រើនហើយជាងចម្លាក់ក៏បាន view ច្រើនបងប្អូនក៏បងប្អូនក៏ចុចឲ្យខ្ញុំខ្ញុំក៏ចុចឲ្យបងប្អូនដែរចុចឲ្យទុកទៅវិញទៅមក view បានច្រើនដូចគ្នា like share បានច្រើនដូចគ្នាអញ្ចឹងបងប្អូនសូមផ្ដាំបងប្អូនតែប៉ុណ្ណឹងមួយថ្ងៃល្ងាចហើយកូនចៅទៅផ្ទះអស់ហើយឥឡូវអ្នកយើងធ្វើវីដេអូហ្នឹងមានរឿងអីមានរឿងប៉ុណ្ណឹងបងប្អូនជួយ like ជួយ share comment គ្នាទៅវិញទៅមកហ្នឹងចុះបើមិនអញ្ចឹងមកខ្ញុំជាងចម្លាក់ខ្ញុំធ្វើហ្នឹងបងប្អូនអត់មើលអត់ជួយចុចជួយអីហ្នឹងខ្ញុំបានអីហើយបងប្អូនក៏អញ្ចឹងដែរតែធ្វើទៅខ្ញុំមើលបើចូលទៅឃើញអត់ជួយចុចជួយអីបងប្អូនបងប្អូនក៏មិនដឹងបានអីដែរអត់ដូចតែឃ្លានចឹងថ្ងៃងាយបងប្អូនជួយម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 ួយដាក់ជួយជួយជួយគ្នាយើងជួយជួយគ្នាយើង។